ទីគោរពនិងជាទីមេត្រីដោយឡែកគណៈប្រធិភូនីយទេហានវ័យក្មេងចាកងតោបជើងកោកសង្ហបូរីបានដឹកនាំលោកចាដែលដឹកនាំដោយលោកវរៈសនីត្រីសាហីអ៊ីម៉ាន់ប៊ិកមូហាម៉ាត់សាវល់បានអញ្ជើញមកបំពេញទស្សនកិច្ចចានិងជួបសំណេះសំណាលជាមួយឯកឧត្តមអ្នកបិជាការមេបិជាការរោងនៃបញ្ជាការដ្ឋានតពពិសេសពិធីនេះគឺបានប្ររព្ភធ្វើឡើងនៅបញ្ជាការដ្ឋានតពពិសេសនាព្រឹកថ្ងៃទី5ខែធ្នូឆ្នាំ2023នេះ ឯកឧត្តមអ៊ូដំសណៃតោសុំសំណាងដើម្បីបញ្ជាការបញ្ជាក្រឋានតបពិសេសបានជម្រាបជូនប្រតិភូថាក្រុមកិច្ចសហប្រតិបត្តិការរវាងក្រសួងការពាណិជ្ជកម្មអគ្គបញ្ជាការនៃកងយន្តពលខេមរៈភូមិន្ទក៏ដោយជាបញ្ជាការឋានកងតបជើងគោកបញ្ជាការឋានតបពិសេសបានទទួលគណៈប្រតិភូកងតបសង្ឃបូរីមកទស្សនកិច្ចនៅបញ្ជាការឋានតបពិសេសចំនួន4លេខទាំងលេខនេះ ជាមួយគ្នានេះបានទៅធ្វើទស្សនកិច្ចនៅប្រទេសសង្ហបូរីចំនួន4លើកព្រមទាំងបានចូលរួមលុតឆាតមិត្តភាពអន្តរជាតិនៅសាលាតបពិសេសលុបបូរី1លើកដែលមានអ្នកលុតឆាតមកពីប្រទេសកម្ពុជាថៃសង្ហបូរីនិងវៀតណាមនិងលុតឆាតមិត្តភាពអន្តរជាតិក្នុងឆ្នាំ2023នៅសាលាបឹកពឿនតបពិសេសដីចូសានអូរ៉ាល់ មានអ្នកលូតឆាតមកពីប្រទេសកម្ពុជាសង្ហបរីអាមេរិកអង់គ្លេសអ៊ីតាលីបារាំងនិងអាល្លឺម៉ង់ផងដែរអាយកឧត្តមឧត្តមស្នេហតោស៊ុមសំណាងក៏បានជម្រាបជូនប្រតិភូពីប្រវត្តិបេ ჭ ាការឋានតបពិសេសគឺបង្កើតឡើងនៅឆ្នាំ1995ក្រោមអធិបតេយ្យភាពដ៏ក្បុងខ្ពស់របស់សម្តេចឌីជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាសម្តេចបានប្រសិត្តានិยมឈ្មោះអង្គភិបនេះថាកងពរិសនាធមតបពិសេសឆាត់យង911នៅក្នុង ឆ្នាំ1999បានបដិធ្មោះឈ្មោះទៅជាកងពលតូចតបពិសេសឆ័ត្រយង911ក្រុមចំណុះអគ្គបញ្ជាការនៃកងយន្តពលខេមរៈភូមិន្ទក្នុងឆ្នាំ2020បានបដិធ្មោះឈ្មោះទៅជាបញ្ជាការឋានតបពិសេសចំណៅបញ្ជាការឋានកងតបជើងគោករហូតដល់បច្ចុប្បន្នបញ្ជាការឋានតបពិសេសមានទួនាទីនិងភារកិច្ចការពីអធិបតីបរណភាពទឹកដីការពីរដ្ឋមនុញ្ញការពីព្រះមហាខសាត់ការពីរាជរដ្ឋាភិបាលស្របច្បាប់ អ្នកការចင်း២សុឆន្ទៈនៃការបោះឆ្នោតរបស់ប្រជាពលរដ្ឋអនុវត្តគោលនយោបាយយុទ្ធសាស្ត្ររបស់រដ្ឋាភិបាលក្រុមទៀងបានចូលរួមក្នុងភារកិច្ចកសាងអភិវឌ្ឍប្រទេសជាតិលើគ្រប់វិស័យអាយដាមឧត្តមសណៃតោសម្តពួរដល់លោកវរៈសណៃត្រីប្រធានប្រតិភូនាយតិហានវ័យក្មេងកងតោបជើងគុកសង្ហបរី ស <cin> <and true> ុមចងសម្ព័ន្ធមេត្រីភិបរវាងបេជ្ញាការដ្ឋានតបពិសេសកងទ័ពជើងកោកកម្ពុជាជាមួយកងទ័ពពិសេសនៃកងទ័ពជើងកោកសង្ហបុរីទី2ពឹកវើនរួមគ្នាតាមផែនការដែលបានក្រុងតុកនិងទី3ស្នើសុំបញ្ជូននាយតេជានពលតេជានទៅពឹកវើនចំនួនតបពិសេសឆាត់យោងនៅប្រទេសសង្ហបុរីជាការឆ្លៃតបលោករៈស្នេត្រីសាហ៊ីអ៊ីម៉ាន់ប៊ិកមូហាម៉ាត់សាវល់ប្រធានប្រតិភូនាយតេជានវៃក្មេងសង្ហបុរីបានសន្យាថា នងនំយកនូវសំណើទាំងអស់របស់អាយុដាំមេបញ្ជាការបញ្ជាការដ្ឋានតបពិសេសទៅជម្រាបជូនអាយុដាំឧត្តមសេនីយ៍មេបញ្ជាការกองតបជើងគោកសុខាបរិយដើម្បីជ្រាប